Đambei totu ban podamien thmey thmey pracham thngai som chach subscribe hai chach neu sanya ru pandam som okon. បន្ទាប់ពីបានសម្រេចផ្ដាល់ជំនួយជាសម្ភារៈបរិខាជំនួន 1 កម្ពុជានិងកាវិភេទថ្មីថ្មីមកប្រតែមានការរំលឹកគណៈបកសង្គ្រោះជាតិលោកឈៀងវណ្ណរិទ្ធតើក្នុងបរិបទនេះអ្វីទៅជាគោលបំណងពិតប្រាកដរបស់ចិនដែលមានចំពោះកម្ពុជាបាទយើងឃើញថាចិនកំពុងតែបង្កើននៅទូនាទីរបស់ខ្លួននៅក្នុងតំបន់ជាពិសេសនៅក្នុងប្រទេសកម្ពុជាការដកថយក្រោយនៃសហរដ្ឋអាមេរិកក៏ដូចជាសហគមន៍អឺរ៉ុបពីកម្ពុជាបង្កើតនៅ ហើយថា vacuum អាកាសឬក៏ចំលៀតមួយដើម្បីឲ្យចិននឹងបង្កើននៅឥទ្ធិពលក៏ដូចជាទូនាទីរបស់ខ្លួនតើតងទៅនឹងការបោះឆ្នោតខ្ញុំគិតថានោះគឺជាការទស្សនៈយល់ឃើញផ្សេងៗគ្នាប្រទេសចិនគេឲ្យអត្តន័យលទ្ធិប្រជាធិបតេយ្យផ្សេងពីសហរដ្ឋអាមេរិកនឹងថាគុំរົບក៏ប៉ុន្តែយើងត្រូវមើលទៅលើ អ្វីដែលយើងធ្លាប់ប្រព្រឹត្តទៅកន្លងមកនៅក្នុងប្រទេសកម្ពុជាទាក់ទងលទ្ធិប្រជាធិបតេយ្យពីព្រោះប្រទេសចិនមិនមែនជាប្រទេសដែលប្រកាន់យករលទ្ធិប្រជាធិបតេយ្យបែបគេថាសេរីពហុបកដូចបណ្ដាប្រទេសនៅប្រចាំប្រទេសក៏ដូចជានៅប្រទេសកម្ពុជានោះទេបាទតើតោងទៅនឹងរឿងកោចបោះនេះដែរលោកឈិងវណ្ណរិទ្ធ នៅពេលដែលចិនផ្ដល់ជំនួយក៏ដូចជាប្រកាសការគ្រប់គ្រងដល់កោចបោះក៏ដូចជារដ្ឋាភិបាលកម្ពុជាក្នុងការរៀបចំឲ្យមានការបោះឆ្នោតនេះមានមតិជាច្រើនមានការព្រួយបារម្ភតើតើតទៅនឹងការផ្ដល់ជំនួយរបស់ចិនមកកាន់កោចបោះអំពីភាពយុត្តិធម៌ក៏ដូចជាឯករាជ្យភាពរបស់កោចបោះប៉ុន្តែផ្ទុយទៅវិញនៅពេលដែលជប៉ុនអាមេរិកឬក៏សហភាពអឺរ៉ុបផ្ដល់ជំនួយមកកាន់កោចបោះក្នុងការរៀបចំការបោះឆ្នោតហាក់ដូចជាមិនមានការបង្ហាញការព្រួ
ដែលគាត់ ចាប់អារម្មណ៍ឬក៏មានការភ័យព្រួយបារម្ភច្រើនពីប្រទេសនេះជាលើកទីមួយហើយតើលទ្ធផលទៅជាយ៉ាងណាយើងនឹងពិនិត្យតាមដានមើលបន្តបន្តទៀតបាទលោកជឹងបានរិទ្ធនៅពេលនេះប្រដំរេតសភាបអរ៉ុបនិងប្រទេសប្រកាន់លទ្ធិប្រជាធិបតេយ្យមួយចំនួននឹងបានលើកឡើងហើយក៏មិនសូវជាជឿជាក់ទៅលើភាពស្របច្បាប់នៃការបោះឆ្នោតនេះពេលខាងមុខនេះក៏ប៉ុន្តែប្រទេសចិនបានប្រកាសគាំទ្រហើយជឿជាក់ដូចខ្ញុំបានលើកឡើងខាងលើអញ្ចឹ
ចំពោះរដ្ឋាភិបាលដែលបង្កើតឡើងបន្ទាប់ពីការបោះឆ្នោតបើវាស្របទៅតាម
ច្បាប់រដ្ឋធម្មនុញ្ញច្បាប់បោះឆ្នោតអានឹងវាមានលក្ខណៈស្របច្បាប់ក៏ប៉ុន្តែតើលទ្ធផលនឹងទទួលស្គាល់ពីអន្តរជាតិដល់កម្រិតណានឹងជារឿងមួយទៀតហើយយើងមើលថានិន្នាការបច្ចុប្បន្ននេះគឺវាមានភាពស្របច្បាប់ខ្លះដែរមិនទើបសង្ស័យខ្លះដែរតើតើតំណាងតើសារ៉ាមរិកឬសាគុមរ៉ុបនឹងដាប់ទេមួយចំនួនទៀតនឹងទទួលស្គាល់រដ្ឋាភិបាលក្រោយការបោះឆ្នោត ឬក៏យ៉ាងណាឬក៏កម្រិតណាយើងអត់មានវិណាតនដឹងទីក៏ប៉ុន្តែយើងរងចាំមើលនៅការប្រតិកម្មនៃបណ្ដាប្រទេសទាំងនោះក្រោយការបោះឆ្នោតបាទលោកជឿនបានរិទ្ធនៅពេលដែលប្រទេសបណ្ដាប្រទេសប្រជាធិបតេយ្យលោកសេរីមានការបារម្ភនឹងកោតទោសចំពោះបញ្ហានយោបាយនៅកម្ពុជាស្រាប់តែប្រទេសចិនបែរជាមិនមានការព្រួយបារម្ភទេផ្ទុយទៅវិញក៏មានការប្រកាសគាំទ្ររដ្ឋាភិបាលកម្ពុជាបន្ថែមទៀតនៅក្នុងរឿងរ៉ាវដែលបានកើតឡើងនាពេលកន្ល
ហើយយើងឃើញថាតាមរយៈប្រទេសកម្ពុជាបាទកម្ពុជាយើងជាក្នុងបរិបទមួយនៃការថាជាក្រឡាអុកនៃប្រទេសមហាអំណាចហើយបច្ចុប្បន្ននេះគឺរវាងសហរដ្ឋអាមេរិកនិងលោកខាងលិចជាមួយនឹងមហាយជនតែកំពុងតែប្រគល់ប្រជែងអំណាចនៅក្នុងតំបន់ហើយ ទីដល់កម្ពុជាបច្ចុប្បន្នខ្ល้ายទៅជាក្រឡាអុកហើយយើងឃើញថាការប្រគល់ប្រជែងអំណាចហ្នឹងមិនមែនតែត្រឹមសេដ្ឋកិច្ចឬក៏យោធាសន្តិសុខនោះទេគឺតកតងទៅនឹងមនោគមវិជ្ជាដែលតម្លៃរបស់អាមេរិកហ្នឹងតម្លៃចិនតើតម្លៃមួយណាអាចស្ថិតស្ថេរហើយនឹងពង្រឹងនៅតម្លៃ ខេត្តតម្លៃនៃអភិបាលកិច្ចគឺជាការបោះឆ្នោតនៃការគ្រប់គ្រងរដ្ឋនឹងជាដើមមានន័យថាមហាអំណាចទាំងពីរកំពុងតែប្រជែងគ្នាតាមរយៈកម្ពុជាយើងមើលជារូបភាពចឹងវាវិញចឹងនៅកម្ពុជាក៏ប៉ុន្តែវាជាករណីពិសេសដែរពីព្រោះថាមហាអំណាចទាំងពីរហ្នឹងកម្រពជាញតាក់ទងទៅនឹងមនុស្សកម្ពុជាជាពិសេសតាក់ទងនឹងអ្វីទៅជាលទ្ធិប្រជាធិបតេយ្យហើយខ្ញុំក្នុងអាស៊ីអាគ្នេយ៍នេះប្រហែលជាកម្ពុជាជាលើកទី1ហើយ សម្រាប់ប្រទេសកម្ពុជាតើកម្ពុជាមានអ្វីជាការចាប់អារម្មណ៍អ្វីជារឿងសំខាន់ទៅដែលមហាអំណាចតែងតែយកកម្ពុជានឹងធ្វើជាការបង្ហាញចិត្តដំដាក់គ្នាឬក៏ពង្រឹងឬក៏ពង្រីកមនោគមវិជ្ជាណាមួយនោះបាទហ្នឹងដោយសារតែយើងមានការបែកបាក់ជាតិអញ្ចឹងទេក្នុងករណីដែលយើងមានការបែកបាក់ជាតិយើងផ្ដល់ឱកាសដល់ប្រទេសនៅខាងក្រៅហ្នឹងលុបតៃជួលនៅកិច្ចការផ្ទៃក្នុងរបស់កម្ពុជាដូច្នេះហ្នឹងក៏ជាកំហុសរបស់យើងផ្
ការចរចានយោបាយក៏ដូចជាដោះស្រាយនយោបាយទៅជួនឯងបាទលោកឈឹងបានរិទ្ធនៅពេលនេះខ្ញុំចង់និយាយពីមហាអំណាចពីរទី1គឺសហរដ្ឋអាមេរិកទី2គឺមហាយជនតាំងតែពីដើមរៀងមកសម្រាប់ដំណើរវិការកម្ពុជាជាមួយមហាអំណាចទាំងពីរនេះយើងលើកគ្រប់គ្នាគឺកម្ពុជាមានទំនាក់ទំនងល្អជាមួយមហាយជនជាជាងមានទំនាក់ទំនងល្អជាមួយនឹងសហរដ្ឋអាមេរិកលើកឡើងតែក្នុងចំនួនរបបសេនាប្រមុខលន់នល់តែប៉ុណ្ណោះហេតុអ្វីបានជាទំនាក់ទំនង រវាងកម្ពុជានិងហាមណៃទាំងពីរមានលក្ខណៈខុសគ្នាបែបនេះបាទអញ្ចឹងឃើញថាប្រទេសមហាអំណាចគឺមានផលប្រយោជន៍របស់គេហើយគេធ្វើយោបាយកម្ពុជាគឺសម្លឹងទៅមើលផលប្រយោជន៍ជាក្នុងតំបន់ក៏ដូចជាសកលអញ្ចឹងទេប្រទេសតូចនិយាយចំទៅភាគច្រើនជាជួបរួមគ្រោះនៃការប្រកួតប្រជែងរវាងប្រទេសមហាអំណាចហ្នឹងបាទអញ្ចឹងទេបើយើងមិនប្រយ័ត្នទេយើងអាចធ្លាក់ទៅចូលនៅក្នុងដែនគេថាផ្លូវប្រវត្តិសាស្ត្រដែលយើងធ្លាប់
ដែលយើងត្រូវការនៅគោលនយោបាយអព្យាក្រឹតបានល្អហើយធ្វើយ៉ាងណាឲ្យមានការផ្សះផ្សាជាតិហើយកុំឲ្យបាក់នេះទៅចាប់យកប្រទេសមួយនោះឲ្យបាក់ផ្សេងទៅចាប់យកប្រទេសផ្សេងហើយយើងឃើញថាវត្តសាស្ត្រកម្ពុជាក្រោយពីការដួលរលំនៃអាណាចក្រកូម៉ៅតាំងពីទសវត្សរ៍ទី15មកយើងឃើញថាស្ដេចអង្គនេះទៅពួកគ្រប់គ្រងនៅប្រទេសជិតខាងខាងកើតខាងលិចហ្នឹងហើយមកធ្វើថាលុបដៃចូលបញ្ហាផ្ទៃក្នុងនៃប្រទេសកម្ពុជាធ្វើ
ឃើញប្រទីនសូត្រពីប្រវត្តិសាស្ត្ររបស់កម្ពុជាដូច្នេះខ្ញុំគិតថាមានតែការផ្សះផ្សាជាតិរវាងខ្មែរនិងខ្មែរហើយការពង្រឹងនៅឯកភាពជាតិអាចជួយឲ្យកម្ពុជាឆ្លងផុតនៅការអធិពលមិនល្អនៃការប្រកួតជាអំណាចរវាងប្រទេសណាមួយបាទក្នុងកលៈទេសៈនេះលោកជឿថាខ្មែរអាចមានការផ្សះផ្សាគ្នាបានទេបាទ
Dương nơi tay sừng khấm còn bàn tay sừng khấm nắng về mình tràn thế sừng khấm tách bị bồ tha cũng đang nhiều mai và đôi chi mưa nên ngày ca bị bọn nhiều bài tới bị bị bạn nắng mình ta cho tràn nhiều bài mũi và có vào phạt cả mà bạn được bây cả một ngày được chặt chặt ai tới luôn mà bạn bà xuân chiến nhận nhiều bài hôm nay mình chạy sắp sao rùm khnhi thế cả một chia ta một dạ cả một chạy hôm nay giờ viêm hàm này nắng ai từng miền pành hà đưa tới cả thì bà ហើយអាចដែរដោយសារតែគេហៅថាប្រវត្តិសាស្ត្រគឺមេរៀនដ៏សំខាន់ហើយប្រវត្តិសាស្ត្រក៏ដែរអាចចំដាលដែរតាមន័យថាអាចកាត់ឡើងវិញដែរប្រសិនបើយើងពុំរៀនពីប្រវត្តិសាស្ត្រហើយនឹងជៀសពីផលអវិជ្ជមានឬក៏ផលប៉ះពាល់អវិជ្ជមានដែលអាចនឹងកាត់ឡើងនឹងដែរបាទលោកឈៀងវ៉ាន់រ៉េតខ្ញុំចង់ស៊ីជម្រៅបន្តិចតើតើទៅនឹងទំនាក់ទំនងរវាងកម្ពុជាជាមួយចិនមកដល់ពេលនេះកម្ពុជាជាមួយចិនគឺមានទំនាក់ទំនងជាលក្ខណ
បាទងាកចេញពីបញ្ហានេះលោកឈៀងវណ្ណរិទ្ធនៅសប្តាហ៍ក្រោយនេះលោកប្រហែលជាបានជ្រាបរួចហើយគឺនាយករដ្ឋមន្ត្រីចិនគឺលោកលីកាឆាងនិងអញ្ជើញមកបំពេញទស្សនកិច្ចជាផ្លូវការនៅកម្ពុជាហើយទស្សនកិច្ចនេះគឺដើម្បីចូលរួមក្នុងការប្រជុំមេគង្គឡើងឋាននៅកម្ពុជាធ្វើជាម្ចាស់ផ្ទះផងលោកឈៀងវណ្ណរិទ្ធតើដំណើរទស្សនកិច្ចនេះលោកមើលឃើញថាមានសារៈសំខាន់យ៉ាងណាសម្រាប់កម្ពុជាបាទ វាជាបញ្ចាំងទំនាក់ទំនងដ៏ស្អិតរមួតជាពិសេសទំនាក់ទំនងពិសេសជាលក្ខណៈយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៃប្រទេសទាំងពីរដែលកន្លងទៅបានវិវត្តជាវិជ្ជមានទាំងគ្រប់វិស័យទាំងសេដ្ឋកិច្ចសន្តិសុខក៏ដូចជាវប្បធម៌ការអប់រំនិងជាដើមយើងឃើញថាឆ្នាំនេះជាឆ្នាំពិសេសដោយសារតែកម្ពុជានឹងចិន ប្រកបនៅគូផលិតទី60ហើយខ្ញុំគិតថាចិននឹងផ្ដល់ជំនួយបន្ថែមទៀតចំពោះកម្ពុជាហើយនឹងមានគម្រោងបន្ថែមជាក់ស្ដែងដើម្បីសម្រេចបាននៅខាងគម្រោងមួយចំនួននៅក្នុងក្របខ័ណ្ឌផ្លូវសូត្រមួយក្រវ៉ាត់មួយវ៉ាន់ដែលវ៉ាន់រូតបាទក៏ដូចជាគម្រោងតាក់ទងទៅនឹងឡាងឆាងមេគង្គកอร์ปอเรชั่นដែលនឹងកើតដែលនឹងកិច្ចប្រជុំនឹងកើតឡើងនៅពេលខាងមុខនេះ បាទអញ្ចឹងមានន័យថាដំណើរទស្សនកិច្ចនេះពិតជាមានសារៈសំខាន់សម្រាប់កម្ពុជាបាទព្រោះជាឆ្នាំពិសេសហើយជាឆ្នាំតែកម្ពុជាជួបនៅបញ្ហាទាំងក្នុងប្រទេសនិងក្រៅប្រទេសដូច្នេះនេះគឺជាឱកាសដ៏ប្រទេសចិនដើម្បីនឹងពង្រឹងអធិបុលក៏ដូចជាទំនាក់ទំនងយុទ្ធសាស្ត្រជាមួយកម្ពុជាហើយកម្ពុជាក៏នឹង យាយចំទៅក៏នឹងជំរុញទំនាក់ទំនងល្អជាមួយចិនដែរដើម្បីជាការទប់ទល់ទៅនឹងអធិបុលអវិជ្ជមានណាមួយដែលបង្កើតឡើងដោយសហរដ្ឋអាមេរិកនិងក្រុមសម្ព័ន្ធមិត្តរបស់អាមេរិកនឹងបាទអរគុណលោកឈិនវណ្ណរិទ្ធដែលបានជួយអំពាវនាវខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ត្រឹមតែប៉ុណ្ណេះសូមជម្រាបជូនលោកអ្នកស្ដាប់ថាលោកឈិនវណ្ណរិទ្ធគឺជាប្រធានក្រុមប្រឹក្សាភិបាលនៃវិទ្យាស្ថានកម្ពុជាសម្រាប់ការសិក្សាជ
ដែលមានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបត្តិស្ត្រេសធ្វើឲ្យពិសារបែកបានសម្រាប់លក់ស្រួលនិងបំបត្តិការឈឺសន្លាក់ឆ្អឹងកម្មប្រវត្តិជាផលិតផលពេទ្យអំនិងខាន់ហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកស
ចាប់ផ្ដើមពីរឿងរ៉ាវក្នុងស្រុកដែលមានការប្រកាសជាផ្លូវការនៅថ្ងៃនេះ នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងសូមលើកឡើងអំពីដំណឹងខិតជិតទៅរកគ្នារវាងកូរ៉េខាងជើងនិងកូរ៉េខាងត្បូងបងពិសេសចូលខ្លួនមកលំអិតជុំវិញព័ត៌មាននេះជម្រាបសួរពិសេសបាទសួស្តីសុផាន់
ពីសៃកូរ៉េខាងជើងទៅតែបានផ្ញើសារប្រាប់កូរ៉េខាងត្បូងថាខ្លួនសុកចិត្តបញ្ជូនគណៈប្រតិភូមួយមកជួបនាយគ្នាតើមានសន្ទុះវិជ្ជមានអ្វីខ្លះដែលបានជំរុញឲ្យភាគីទាំងពីរនឹងអាចឈានមកព្រមព្រៀងចរចាគ្នានៅពេលនេះទៅពីសៃ បាទសព្វជាការពិតនៅព្រឹកថ្ងៃសុក្រទី5មករានេះលោករីសុងខ្វុនប្រធានគណៈកម្មការកូរ៉េខាងជើងទទួលបន្ទុកការបង្រួបបង្រួមកូរ៉េខាងទាំងពីរបានផ្ញើសារតាមម៉ាស៊ីន fax ខ្សែបន្ទាត់ព្រំដែនដែលជាតំបន់សន្តិសុខរួមគ្នាគ្មានអាវុធគឺនៅភូមិផាន់មុនជុំនេះហើយដែលមានការចុះហត្ថលេខាទម្លាក់អាវុធកាលពីជំនាន់សង្គ្រាមកូរ៉េឆ្នាំ1963សន្ទុះដែលបានជំរុញឲ្យមានដំណឹងល្អនេះ គឺបន្ទាប់ពីថ្ងៃច័ន្ទកន្លងទៅនេះមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអុនបានប្រកាសថាកូរ៉េខាងជើងចង់ចុចប៊ូតុងបាញ់គ្រាប់នុយក្លេអ៊ែរពេលណាក៏បានដែរក៏ប៉ុន្តែទន្ទឹមនឹងនេះលោកគីមចុងអុនបានប្រកាសដំណឹងមួយទៀតថាកូរ៉េខាងជើងសុខចិត្តយល់ព្រមបញ្ជូនកីឡាករខ្លួនទៅឲ្យចូលរួមក្នុងការប្រកួតកីឡាអូឡាំពិករដូវរងាដែលនឹងប្រព្រឹត្តធ្វើទៅនៅទីក្រុងព្យុងឆាងក្នុងប្រទេសកូរ៉េខាងត្បូងកម្មវ
ដែលការនេះមិនធ្លាប់មានទេពីមុនមកគ្រាន់តែបានដំណឹងនេះភ្លាមរដ្ឋាភិបាលកូរ៉េខាងត្បូងក៏បានឆ្លើយតបទៅវិញភ្លាមដោយបានស្នើថាសូមជួបនិយាយពិភាក្សាគ្នាពីបញ្ហានេះនៅថ្ងៃទី9ខែមករាភ្លាមនោះដែរភាគីទាំងពីរក៏បានព្រមព្រៀងគ្នាដាក់ដំណឹងប្រព័ន្ធទំនាក់ទំនងតាមទូរស័ព្ទឡើងវិញកាលពីថ្ងៃពុធកន្លងមកនេះខ្សែសេវាទូរស័ព្ទរវាងកូរ៉េទាំងពីរត្រូវបានកាត់ផ្ដាច់តាំងតែពីឆ្នាំ2016មកហើយដូច្ន
ដែលបានជំរុញឲ្យកូរ៉េខាងជើងទន់ចិត្តហើយសុខចិត្តយល់ព្រមបើកផ្លូវចរចានៅពេលនេះដែរទេ បាទសព្វ័នមិនខុសទេគឺតំណាងនេះហើយដែលបានជំរុញឲ្យកូរ៉េខាងជើងប្រ៊ុនទុនចិត្តក៏លោកមកគឺការធ្វើសមយុទ្ធយោធារួមគ្នារវាងអាមេរិកនិងកូរ៉េខាងត្បូងនេះហើយដែលខាងកូរ៉េខាងជើងតែងតែបរិហាថាជាការបំភ័យជាការគំរាមមកលើសន្តិសុខរបស់គេមិនថាកូរ៉េខាងជើងមិនថាចិនទេសុទ្ធតែចង់ឲ្យកូរ៉េខាងត្បូងនិងអាមេរិកនឹងឈប់ធ្វើសមយុទ្ធយោធានេះការពីថ្ងៃប្រហែលម្សិលមិញនេះវិមានប្រធានាធិបតីកូរ៉េខាងត្បូងបានបញ្ជ
ជាមួយនឹងការប្រកួតកីឡាអូឡាំពិករដូវរងានិងកីឡាប៉ារ៉ាឡាំពិកចាប់ពីថ្ងៃទី9ខែកុម្ភៈរហូតដល់ថ្ងៃទី18មិនិនាដូច្នេះការប្រកួតធ្វើសមយុទ្ធយោធានេះអាចជួយជំរុញឲ្យកូរ៉េខាងជើងនឹងបាត់ភ័យមួយគ្រាហើយទុនចិត្តចង់បើកផ្លូវចរចាដែរសព្វ័ន ចាអមួយវិញទៀតពិសេសតាការផ្អាកការធ្វើសមយុទ្ធយោធានេះអាចមានន័យថាសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានផ្លាស់ប្តូរយុទ្ធសាស្ត្រលែងប្រើការគំរាមកំញើញប្រើកម្លាំងទៅលើកូរ៉េខាងជើងដែរឬទេបាទសព្វ័នវិញមិនប្រកាសទាំងស្រុងទេវាគ្រាន់តែជាការបន្ទន់ឥរិយាបថមួយគ្រាតែមិនមែនមានន័យថាជាការផ្លាស់ប្តូរយុទ្ធសាស្ត្រពីសំណាក់អាមេរិកនិងកូរ៉េខាងត្បូងទេការត្រៀមកម្លាំងទប់កំញើញទៅវិញនៅតែជាយុទ្ធសាស្ត្
ជាមួយនឹងសហនោះទេគាត់បានបញ្ជាក់ថាការផ្អាកការធ្វើសម្ពយុទ្ធយុធានាពេលនេះមិនមែនមានន័យថាឈប់ធ្វើសម្ពយុទ្ធហើយឈប់គម្រាមប្រើកម្លាំងវាយបកទៅលើកូរ៉េខាងជើងនោះឡើយដូចគ្នាដែរលោករដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកជីមម៉ាតទេសបានលើកឡើងថាការផ្អាកនេះមិនមែនដោយសារមូលហេតុនយោបាយទេតែគឺដោយសារមូលហេតុនៃតថភាពជាក់ស្ដែងលោកជីមម៉ាតទេសបាននិយាយថាទីតាំងធ្វើសម្ពយុទ្ធយុធានាគឺស្ថិតនៅក្បែរទីក្រុង
ជាតិខាងភិក្ខីកូរ៉េខាងត្បូងក៏ត្រូវការការប្រមូលកម្លាំងនិងផ្ចង់ស្មារតីទៅលើការការពារសន្តិសុខសម្រាប់ធ្នាប់ក្នុងពេលប្រកួតកីឡាអូឡាំពិកដែរដូច្នេះនេះជាអតិភិបហើយត្រូវផ្អាកការធ្វើសម្ពយុទ្ធធាននឹងមួយអន្លើសិនតែយ៉ាងណាក៏ដោយសព្វ័នសន្ទុះទាំងអស់នេះគឺជាសញ្ញាវិជ្ជមានដែលធ្វើឲ្យភិក្ខីទាំងអស់ហ្នឹងស្ងប់កម្ដៅស្ងប់អារម្មណ៍ទៅជាក់ចិត្តបន្តិចមិនកំញោចុះកំញោឡើងដោយពីមុនក៏ប
អ្នកថាក់ស៊ីក្លូបានលើកឡើងថាការប្រើប្រាស់ម៉ូតូដប់ឬម៉ូតូកង់3បានធ្វើឲ្យប្រាក់ចំណូលរបស់ពួកគាត់ធ្លាក់ចុះពីព្រោះគ្មានអ្នកមកជិះស៊ីក្លូលោកសួរសារ៉នអ្នកថាក់ស៊ីក្លូម្នាក់បន្តថាលោករកចំណូលជាមធ្យមបាន 10,000 ដុល្លារសម្រាប់មើលសម្រាប់បាន 800 ដុល្លារសម្រាប់អត់ផោះគ្មានដែរបច្ចុប្បន្នរងថ្ងៃមុខរងអ្នកសិក្លូរងថ្ងៃតិចតួចណាសឹងតាមកឆ្នាំឆ្នាំសឹងវាថាវាតិចវាមិនសូវមានអ្នកថាវាចំណូលវារីកគ្មានគឺចូលគ្មានវាមិនសូវមានអាជីសំខាន់អ្នកអាជីអត់ជីហ្មងអ្នកជីខ្មែរយើងអត់សូវជីសិក្លូគេច្រើនជីទុកទុក ដល់ខ្ញុំជំនាញអាយចឹងឆ្មៃឡូវអឺកងបៃច្រើនម៉ូតូឌុបច្រើនពួកខ្ញុំមានស្អីទេតែដាក់ទៅពេកកប៉ុកទេអានឹងសំណាងណាបើថានិយាយថាគេមិនសូវជីអានឹងជាទេគេជួចចិត្តកងបៃគេមិនញាប់ទៅណាគេលឿនពួកខ្ញុំយឺតហ្នឹងហើយក្លោ ក្នុងសម្លៀកបំពាក់អាវបៃតងបៃខ្លីខោខៅប៊យកំពុងសម្រាប់លើសិក្លូក្រមលំជើក្បាលរបងសាលាវត្តកោះនោះគឺលោកសួរសារ៉នលោកអាយុ63ឆ្នាំមានរបរជាអ្នកធាក់សិក្លូចាប់តាំងពីឆ្នាំ1984មក លោកស៊ូសារ៉នជាកូនខ្មែរកម្ពុជាក្រោមដែលបច្ចុប្បន្នគឺជាប្រទេសវៀតណាមខាងត្បូងលោកសារ៉នឲ្យដឹងថាដំបូងឡើយលោកបានរកការងារធ្វើជាកម្មករសំណង់ប៉ុន្តែដោយសារតែការធ្វើការងារសំណង់មានភាពលំបាកពេកលោកក៏បានផ្លាស់ប្ដូរមកធ្វើជាអ្នកធាក់ស៊ីក្លូវិញមុនខ្ញុំធ្វើសំណង់ខ្ញុំគិតថាសំណង់វាពិបាកជាងនេះ ចំណងវាមានអីក៏បានដែរតែខ្ញុំនឹកឃើញហើយសំណងវាមួយនេះទេមិនឡានអញ្ចឹងជំនាញពូខ្ញុំបានដប់អ្នកជិតមករយអញ្ចឹងមកថាខ្ញុំកូនខ្ញុំនៅរស់បានបែបថាថាឥឡូវជួសស្លូកែទៅហើយខ្ញុំតាមកូនខ្ញុំទៅជួដល់ចាប់ដល់ដល់ហ្នឹងហើយ លោកសារ៉នក្នុងវ័យចំណាស់ទៅហើយនោះបានបន្តថាកាលពីដំបូងឡើយការប្រកបរបរធាក់ស៊ីក្លូរបស់លោកបានផ្ដល់ប្រាក់កម្រៃគួរសមដែរសម្រាប់ផ្គត់ផ្គង់ជីវភាពប៉ុន្តែបច្ចុប្បន្ននេះការរកប្រាក់កម្រៃរបស់លោកពីការធាក់ស៊ីក្លូបានធ្លាក់ចុះដោយសារតែការកើនឡើងនៃចំនួនម៉ូតូឌុបនិងម៉ូតូកង់បីប្រភេទគ្រឿងម៉ាស៊ីនទាំងនោះហើយបានធ្វើឲ្យមនុស្សបំភ្លេចចោលស្ទើរតែទាំងស្រុងនៃការប្រើប្រាស់ស៊ីក្លូ ปัจจัยยี่ตามสองชั้นแปดบุญปุ่งยมโรบานนะกบพบมันตายดอกเปรเหล้าคงยับร้อนนุ่นห้าเหล้ามีด้านยี่ตามสองกองใบจีรันมอตูดุกจีรันเจ็ดปุ่งยมดอกยี่ตามสองเยอะโดนดักปูใจมันตายสับงานคงบางบอเตมเอาจุยปุ่งยม បានបាយហបតោគុំគប់គាត់នឹងគាត់នៅគប់គាត់ណាម្នាក់អាយទេបើតាមមានគូសាស់យ៉ាប់បច្ចុប្បន្ននេះនៅក្នុងរាជធានីភ្នំពេញមានស៊ីក្លូប្រមាណ400គ្រឿងហើយចំនួនអ្នកធាក់មានប្រមាណ200នាក់ហើយអ្នកធាក់ស៊ីក្លូទាំងនោះមានអាយុពី20ឆ្នាំរហូតដល់80ឆ្នាំនេះបើតាមលោកអឹមសម្បត្តិប្រធានសមាគមអភិរក្សស៊ីក្លូនិងមុខរបរនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធតាមយើងរាប់ធ្វើជាទូរលេខ
នៅក្នុងឆ្នាំ2017មានរង្វង់400គ្រឿងជាងដែលឡែកចំពោះអ្នកធាក់នៅពេលបច្ចុប្បន្ននេះអាចមានដល់200អញ្ចឹងមានន័យថាចំនួនអ្នកធាក់ហើយនឹងចំនួនអ្នកធាក់ចំនួនស៊ីក្លូគឺខុសគ្នាក្នុងចំណោម200អ្នកនឹងយើងអាចនិយាយបានថា50 45-50%មកពីខេត្តព្រៃវែងហើយប្រហែលជាខ្ទង់10-15%មកពីខេត្តស្វាយរៀងអាចដល់ភាគរយដល់ទៅ15%មកពីខេត្តតាកែវហើយខេត្តផ្សេងៗនឹងអាចមាន10%ឬត្រឹម5%ទេអញ្ចឹងមាននៅខេត្តព្រៃវែងទេដែលមានអ្នកធាក់ស៊ីក្លូនៅរាជធានីភ្នំពេញច្រើនជាងគេអាយុអាចចាប់ពីអាយុ20ឆ្នាំឡើង 22បាទ 23 23ឡើងទៅរហូតដល់8ជាង លោកស៊ូសារ៉នបានលើកឡើងថាលោករកប្រាក់ចំណូលជាមធ្យមបានមួយម៉ឺនរៀលក្នុងមួយថ្ងៃហើយលោកក៏បានទទួលប្រាក់ប្រចាំខែដែលបានមកពីការដឹកភ្ញៀវទេសចរបរទេសតាមរយៈសមាគមអភិរក្សស៊ីក្លូដែរប្រាក់ចំណូលដ៏តិចតួចនេះមិនបានធ្វើឲ្យលោកមានលទ្ធភាពសន្សំដើម្បីបម្រុងសម្រាប់ពេលឈឺថ្កាត់នោះទេលោកស៊ូសារ៉នបានបញ្ជាក់ថាលោកគ្មានលុយចូលពេទ្យទេ ដល់ញ៉ាំតាមញ៉ាំសាំងញ៉ាំមកនៅកន្លែងអង្គការគូសម្បត្តិហ្នឹងខ្ញុំមិនដែលបានស្អីទេតែវាលូកប៉ោខ្ញុំកំឡុងមុនខ្ញុំដល់គេហោះខ្ញុំជឿកបាយទៅគេហោះខ្ញុំដល់ខែភាសាចូលទឹកព្រៀងនៃហ្នឹងណាបានតែទិញឆ្នាំគ្រួងហ្នឹងទេលុយគ្រួងហ្នឹងទេអត់មានតែអីទៅពេលហ្នឹងហាក់តែនឹកឃើញចំណាយលោគេណាស់មានណាគេចូលពេកគេសិតទៅប្រយុទ្ធដុល្លារចំណាយពូខ្ញុំអត់មានទេ ก่อนหน้าที่ห้องเราชื่อขมิ้นชื่อขมาลุงมวยตัวลูกดัวแยกได้แยกเจออย่างนั้นนะออกเงินไว้แค่ไอ้ที่ก่อนหน้าที่ติงน้ำบุญแถมพอนี่เต้าการปิดไงตีใบคาเมกราลูกนิยอรมันไตรหุ่นแสนบานประกาศเอาเนี่ยประกอบระบบแท็กซี่โคลเตียงอ๋อตัวตัวบานกาปีเนสสกปรกเนี่ยตามมันตีเป็ดรถได้อัดกระไรมันตาปะเนาะลูกหุ่นแสนก็บานดูดพระดามเอาเงินกาบังการมูลนิธิมวยดับใบช่วยตรวจตรงดอนเนี่ยแท็กซี่โคลในกัมพูชีได้ลูกบานบริจาคพระดำบงจำนวนมวยร้อย
ពីនិតនិងព្យាបាលដល់អត់គិតថ្លៃតាមមតិវត្តពេលរត់ដែរខ្ញុំនឹងបង្កើតមូលនិធិមួយដើម្បីគ្រប់គ្រងស៊ីក្លូលោកអឹមសម្បត្តិប្រធានសមាគមអភិរក្សស៊ីក្លូបានថ្លែងថាការងាររបស់សមាគមរបស់លោកចិត្តបានជោគជ័យបន្ទាប់ពីមានជំនួយពីលោកនាយករដ្ឋមន្ត្រីនេះខ្ញុំជាតែងតែរំពឹងថាបើសិនជាបានជួយដល់កម្រិតនេះ សំបីមកខ្ញុំទៅមកចាញ់ពីកន្លែងហ្នឹងម្នាក់ម្នាក់ប៉ាវតែម្ដងម្នាក់អ្នកសក្លោម្នាក់អ្នកមកសួរខ្ញុំណែនេះជួយជួយអីខ្លះបាទយុរដ្ឋមន្ត្រីជួយអីខ្លះខ្ញុំក៏ជំរាបកោកថាជំហានទី1គឺសុខភាពរបស់ពួកយើងបាទពួកយើងទាំងអស់គ្នាហ្នឹងហើយគាត់ថាមានជួយទៀតអត់ខ្ញុំថាជួយអីទៀតហ្នឹងយើងអត់តន់ដឹងទេប៉ុន្តែជំហានទី1គឺយើងព្យាបាលដោយមិនអស់លុយអញ្ចឹងមានន័យថាការងាររបស់យើងហ្នឹងគឺចិត្តបានជុកបានជុ
ហើយក៏ថាអ្នកសិក្លូមានមោទនភាពមែនទែន លោកស៊ូសរ៉នបញ្ជាក់ថាលោកនឹងប្រកបរបរថាក់ស៊ីក្លូរហូតដល់ថ្ងៃស្លាប់ទោះគ្មានជំនួយក៏ដោយ អត់ទេ ខ្ញុំ អត់មិនគិតអញ្ចឹងទេ ខ្ញុំ គិតថាជីវិតថ្ងៃណា ខ្ញុំ តស៊ូបាន ខ្ញុំ ចេះតស៊ូ ទៅ ហើយថ្ងៃណា ជីវិត ខ្ញុំ ចប់ ចប់ ធម្មនឹង ទៅ កៅ របប ឯង ខ្ញុំ ឆ្លាញ់ ជីវិត ខ្ញុំ ថេកជ្រៅណោដល់ថ្ងៃស្លាប់ อาเพียขมายนี่ก็อักรอได้มันตาฉลับครัวอ่ากันนึงก็ถ้ามันนี่ยังกัดมาอมมีมุ่งก่อยมุ่งหนึ่งก่อยเห็นเต้าได้บรรดาย่อมก่อนงั้นย่อมมันดังเพียยี่บรรดาก่อนทางอ่านยอมดีถ้าย่อมจองดูหรือมอบเหล่าซีนจังฮะมาเจ้ากุญย่อมมาย่อมมันจะไหลฮะได้อันนั้นออกเมียนนะกุญย์ไอเต้ แจ๊กธรรมดาเฮ้ยแต่ไงยุ่งกันยุ่งกอดเมียนปัญหาได้ชื่อก็ชื่อมันตายก่อนนะท่าจะเฮ้ยก่อนท่าชื่อมันเกาตื้ออย่างนั้นนะเฮ้ยดอกแคร์เพียงดักเงี้ยวหรือมวยดักทำไมอย่างนั้นนะบิดเต่าซ้อมตึกเฮ้ยก่อนนะคนติงน้ำไปก่อนนั้น
ស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញ RFA ពេលព្រឹក 2:07 ដល់ 2:08 និង 2:10 កន្លះដល់ 2:11 ថ្ងៃរសៀល 2:01 ដល់ 2:00 និង 2:04 កន្លះដល់ 3:00 និងពេលយប់ 2:07 ដល់ 3:00 ស្ដាប់វិទ្យុបរិញ្ញ RFA ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FE នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់អរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់និងសហការីវិទ្យុបារាំងអន្តរជាតិ FE សូមអរគុណសូមជម្រាបលា